បាទសួស្តីបងប្អូនទាំងអស់គ្នាចឹងឥឡូវនេះយើងតបដល់មេរៀនទី41ពី Daily English 41ចឹងគឺជាភាសាអង់គ្លេសប្រចាំថ្ងៃរបស់យើងដែលយើងត្រូវសិក្សាបន្តទៀតចឹងនៅពេលនេះគឺយើងរៀនអំពី Phrasal Verb មួយគឺ chip off ចា clear របស់កិរិយាសព្ទ chip off នេះមានន័យថាយ៉ាងម៉េចបងប្អូនតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទទី1អត្ថន័យរបស់នៃពាក្យ chip off នេះគឺ to damage something by breaking a small piece of it ឬក៏ to be damaged in this way ចឹង chip off នៅពេលនេះមានន័យថា to damage something គឺធ្វើឲ្យអ្វីមួយខូចខាត damage នេះមានថាធ្វើឲ្យខូចខាតបងប្អូនណា to damage something ធ្វើឲ្យអ្វីមួយខូចខាត by breaking a small piece of it ដោយការបំបែកចឹង break នេះគឺថាបំបែកយើងថែម ing ទៅជា breaking by breaking a small piece of it ដោយការបំបែកឲ្យទៅជាបំណែកតូចចឹង piece នេះគឺបំណែក small នេះតូចណាបំបែកឲ្យទៅជាបំណែកតូចឬអត្ថន័យមួយទៀតថា to be damaged in this way នេះមានថាដែលវាបែកបាក់ជួនកាលគ្មានណាទៅវាយវាទេតែវាបែកបាក់ខ្លួនឯងចឹងបងប្អូនណាឬក៏សារគេគប់ត្រូវគេអីត្រូវអីចឹងទៅតាមបណ្ដាចឹងទៅបាទអញ្ចឹងអ្វីដែលបែកបាក់ដោយរូបភាពដូចខ្ញុំឲ្យមើលជាបំណែកបាច់ដុំធ្លាក់អីចឹងអាហ្នឹងគេហៅថា chip off ឃើញទេគឺយើងវាយវាបែកតូចអញ្ចឹងទៅអាហ្នឹងគេហៅថា chip off បាទអញ្ចឹងយើងតាមដានទីហោ The paint had chipped off បងប្អូនពាក្យថា paint នេះយើងបកមកថាថ្នាំលាបឬយើងលាបអញ្ចឹងផ្ទះលាបអីចឹងឃើញទេអញ្ចឹងបងប្អូនមើលពាក្យ chip នេះឲ្យមើលច្បាស់ចឹងពាក្យវាមានតែប៉ុណ្្នឹងទេណាឃើញទេ chip ប៉ុន្តែដោយសារគេប្រើវានៅក្នុងគេហៅ past perfect simple ចឹងគេត្រូវដូរកិរិយាសព្ទហ្នឹងឲ្យទៅជាកិរិយាសព្ទក្នុងទី3ចឹងដោយសារតែកិរិយាសព្ទនេះដល់យើងរៀន grammar ដែលខ្ញុំបញ្យល់តិចទៅដោយសារតែ verb មួយហ្នឹងកិរិយាសព្ទមួយហ្នឹងវាបញ្ចប់ដោយស្រៈមួយជញ្ញៈមួយនៅក្នុងចុងចេះគេត្រូវថែមជញ្ញៈដដែលនឹងមួយទៀតមុននឹងគេថែម ed នេះដើម្បីឲ្យវាคล้ายទៅជាខ្ទង់ទី3អញ្ចឹង the pen had chipped off ខ្ទង់ទី3ឬខ្ទង់ទី2អីដូចគ្នាទេបងប្អូនណា the pen had chipped off ចាំវាថាថ្នាំហ្នឹងវាដាច់ធ្លាក់ហើយឃើញទេចឹងវាដាច់របោចធ្លាក់អស់អញ្ចឹងអាហ្នឹងគេហៅថា chip off ដែរគ្មានណាទៅវាយអីវាទេប៉ុន្តែវាដល់អាយុកាលវាឃើញទេបងប្អូនឃើញទេបាទអញ្ចឹង the pen had chipped off ថ្នាំហ្នឹងវាដាច់ធ្លាក់របូតចឹងអស់ហ្នឹងអត្ថន័យវាប៉ុណ្ណឹងបងប្អូនឃើញ chip off one more he chipped off a piece of his tooth chip off នេះដូចគ្នាបងប្អូនទេថែមវាទៅជាឃ្លាអតីតកាលគឺ chip off នេះ he chipped off a piece of his tooth គាត់បានធ្វើឲ្យធ្មេញរបស់គាត់ហ្នឹងបែកអស់មួយបំណែកបងប្អូនឃើញនឹងធ្មេញទាំងមូលចឹងឥឡូវដាច់មកបំណែកទៅបាត់ដាច់មកដុំទៅបាត់យើងខំស្អីរឹងទៅវាបេះដាច់ទៅអាហ្នឹងគេហៅថា chip off នឹង chip off a piece of tooth វាអត់ដាច់ធ្មេញធ្លាក់ទាំងមូលទេតែវាបែកទៅបំណែកណាមួយអាហ្នឹងគេហៅថា a piece of his tooth បំណែកមួយនៃធ្មេញណាចឹង he chipped off a piece of his tooth គាត់បានធ្វើឲ្យធ្មេញរបស់គាត់បែកអស់មកដុំបាត់ហើយណាតែយើងបកដល់អញ្ចឹងយើងប្រើអញ្ចឹងយើងមកពូកន្លោហ្នឹងបែកធ្មេញបាក់ធ្មេញអង់គ្លេសថាម៉េចនឹង chip off ហ្នឹងហើយ Okay one more I painted paint ហ្នឹងយើងបកដល់ថ្នាំលាបតែនៅពេលដែលយើងប្រើវាទៅជាកិរិយាសព្ទអញ្ចឹងយើងបកថាលាបថ្នាំឬក៏លាបស្អីក៏ដោយណា I paint ឲ្យតែមានលក្ខណៈថ្នាំឬក៏ចតអីយ៉ាងហ្នឹង I painted my nails yesterday ចឹងពាក្យថា paint ហ្នឹងបងប្អូនឃើញស្រាប់ហើយណាមានតែប៉ុណ្ណេះទេអញ្ចឹងដោយសារតែគេនិយាយពី yesterday ហ្នឹងមានថាពីម្សិលមិញអញ្ចឹងវាកន្លងផុតបាត់ហើយគេត្រូវប្រើវានៅក្នុងឃ្លាមួយគេហៅថា past simple គឺឃ្លាក្នុងអតីតកាលធម្មតាអញ្ចឹងគេត្រូវថែម ed ដល់ឲ្យវាទៅអញ្ចឹងវាទៅអានថា painted ឃើញទេ I painted my nails yesterday ខ្ញុំបានលាបក្រចករបស់ខ្ញុំនឹងកាលពីម្សិលមិញ nails ក្រចកខ្ញុំបានលាបក្រចករបស់ខ្ញុំកាលពីម្សិលមិញ and the polish ហើយអ្វីដែលខ្ញុំលាបឲ្យរលោងក្រចកហ្នឹង polish ហ្នឹងអ្វីដែលយើងលាបឲ្យវារលោងលាបឲ្យស្អាតហ្នឹង is already starting to chip off already នេះរួចរាល់ start នេះចាប់ផ្ដើមណា
is already starting to chip off ក៏ប៉ុន្តែវាចាប់ផ្ដើមដាច់ធ្លាក់បាត់ទៅហើយណាទឹមតែលាបម្សៅមេសឥឡូវដាច់ធ្លាក់បងប្អូនឃើញទេហ៎ដាច់អស់រៀនអសមកូនដុំហើយណាអាហ្នឹងហើយគេហៅថា chip off and the polish is already starting to chip off ក៏ប៉ុន្តែអាថ្នាំដែលខ្ញុំលាបឲ្យរលោងហ្នឹងឥឡូវនេះវាចាប់ផ្ដើមដាច់ធ្លាក់បាត់ហើយថ្នាំកញ្ចក់ដែលខ្ញុំលាបហ្នឹងឥឡូវនេះវាចាប់ផ្ដើមដាច់ធ្លាក់បាត់ហើយឃើញទេចឹងអត្ថន័យវាប៉ុណ្ណឹង I painted my nails yesterday and the polish is already starting to chip off អូខេបាទខ្ញុំសង្ឃឹមថាបងប្អូនចេះប្រើសម្រាប់ phrasal verb chip off នេះវាមិនមានអីលំបាកប្រើទេប៉ុន្តែបងប្អូនព្យាយាមសិក្សាដែរឥឡូវខ្ញុំឲ្យ clear មួយទៀតដែលគេហៅថា idiom ហ្នឹងគឺជាសំណង់ clear មួយដែលមានការបកប្រែផ្សេងអំពីអត្ថន័យនៃពាក្យចឹងបងប្អូនឃើញវាតាក់ទងទៅនឹង chip off ហ្នឹងចឹង a chip off the old block chip off នេះយើងសិក្សាហើយមិញណាវាដាច់ទៅធ្លាក់អីហ្នឹង old នេះយើងបកប្រែថាចាស់ block នេះយើងខ្មែរយើងហៅថា block ហ្នឹងដូចជាជួរផ្ទះល្វែងហ្នឹងគេហៅមក block ចឹងទៅហ្នឹងហើយមកតំបន់ហ្នឹងគេហៅមក block ប៉ុន្តែដល់ពេល clear វាទាំងមូលហ្នឹងមានន័យថាម៉េច a chip of the old block នៅពេលដែលយើងចង់ប្រើគឺយើងយកមកប្រើទាំងដុំហ្នឹងហ្មងបងប្អូនអាហ្នឹងគេហៅថា idiom អញ្ចឹងអត្ថន័យវាមានន័យថា someone can be described as a chip of the old block ថាបុគ្គលណាម្នាក់ដែលអាចត្រូវបានគេពិពណ៌នាថាជា a chip of the old block if they are very similar in character ប្រសិនណាបើពួកគេគឺមានចរិតលក្ខណៈដូចឬក៏ស្រដៀង very similar in character នេះបងប្អូន very similar in character similar នេះមានថាស្រដៀងគ្នា character នេះគឺចរិតលក្ខណៈបុគ្គលិកលក្ខណៈ very នេះមានថាវាខ្លាំងប្រសិនណាបើពួកគេនឹងមានបុគ្គលិកឬក៏ចរិតលក្ខណៈនឹងដូចខ្លាំងមែនទែន to one of their parents ណាទៅដូចគ្នាមែនទែនទៅនឹងឪពុកម្ដាយរបស់ពួកគេណាមួយឃើញទេ their parent ឪពុកម្ដាយណាមួយរបស់ពួកគេ usually their father ហើយជាធម្មតាគេសំដៅទៅលើឪពុកគេអត់សំដៅទៅលើម្ដាយទេណាជាធម្មតាគេសំដៅទៅលើឪពុកគឺ their father ឪពុករបស់ពួកគេអញ្ចឹងយើងនិយាយខ្មែរសួរស្ដាប់ប្រសិនណាជាកូនណាម្នាក់ដែលវាកាត់ដូចទៅនឹងឪពុកនិយាយសួរស្ដាប់ហ្នឹងអញ្ចឹងវាដូចទាំងបុគ្គលិកលក្ខណៈទាំងស្អីទាំងអស់ហ្នឹងអញ្ចឹងគេហៅថា a chip of the old block អញ្ចឹងអត្ថន័យរបស់វាមានន័យថាកាត់ដូចណាកាត់ដូចយើងបកសួរស្ដាប់ប៉ុណ្ណឹងទៅគឺកាត់ដូចគឺខ្មែរយើងមួយទៀតគេហៅច្រើនថាផ្លែស្លឹកឈើជ្រុះមិនឆ្ងាយពីគល់អីចឹងណា like father like son គេច្រើនប្រើគ្នាហ្នឹងអញ្ចឹង a chip of the old block ហ្នឹងគឺដូចគ្នាមានន័យថាការកាត់ដូចបងប្អូនមនុស្សដែលកាត់ដូចទៅនឹងឪពុកនិយាយសួរស្ដាប់ប៉ុណ្ណឹងអញ្ចឹងខ្ញុំជូនឧទាហរណ៍ Everyone says I'm a chip of the old block but I think I'm very different to my dad មនុស្សគ្រប់គ្នានិយាយថាខ្ញុំនឹងគឺជាមនុស្សម្នាក់ដែលកាត់ដូចឪពុកណាឃើញទេ a chip of the old block នឹងពេលនេះខ្ញុំបកអញ្ចឹងជាមនុស្សម្នាក់ដែលកាត់ដូចឪពុកណា but I think ប៉ុន្តែខ្ញុំគិតថា I'm very different to my dad ខ្ញុំហើយនឹងឪពុករបស់ខ្ញុំដូចជាមិនដូចគ្នាទេចឹងពាក្យថា different នេះផ្សេងចឹង I'm very different ខ្ញុំមានថាខ្ញុំនឹងខុសឆ្ងាយមែនតើឃើញទេ to my dad ទៅបើប្រៀបទៅនឹងឪពុករបស់ខ្ញុំចឹងដល់ពេលយើងបកឲ្យសួរស្ដាប់ but I think I'm very different to my dad ប៉ុន្តែខ្ញុំគិតថាខ្ញុំនឹងដូចជាខុសពីឪពុករបស់ខ្ញុំឆ្ងាយណាស់ឃើញទេអត្ថន័យប៉ុណ្ណឹងខ្ញុំជួបឧទាហរណ៍មួយទៀត Sakona is a real chip of the old block she must have been very close to their father when she was young សកណានឹងគឺជាក្មេងស្រីម្នាក់ដែលកាត់ដូចឪពុករបស់គាត់មែនតើនាងប្រហែលជានៅជាមួយនឹងឪពុកពាក្យកាត់ហើយការដែលនាងនៅក្មេងបាទអញ្ចឹងអាហ្នឹងគឺប៉ុណ្ណឹងគាត់ចប់បងថាប៉ាទីឡាសកណា is a real chip of the old block អញ្ចឹងសកណាហ្នឹងគឺជាក្មេងស្រីម្នាក់ដែលកាត់ដូចឪពុករបស់គាត់មែនតើខ្ញុំបកអញ្ចឹងហ្នឹង she must have been very close to her father នាងប្រកាសជានៅគៀកកិតនឹងឪពុករបស់នាងហើយ when she was young កាលនាងនៅក្មេងអញ្ចឹងគឺប៉ុណ្ណឹងបងប្អូនណាហើយខ្ញុំគិតថាបងប្អូនអាចសិក្សាបានហើយបងប្អូនអាចតាមដាន YouTube របស់ខ្ញុំគឺ Chantha Khem ហើយនិង Facebook page គឺ Learning Center ហើយបងប្អូនអាចជួយ subscribe ឬក៏ comment ឬក៏ share ឬក៏អីទៅហើយបើសិនណាជាមានចម្ងល់ទេអាច comment សួរបានអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណ